យុំមិញរឿងនាងកេសាកោតមីមិនអញ្ចឹងទេញោមហ្នឹងហើយកេសាកោតមីដល់យុបនេះនាងបដាចាណាដល់នាងទៀតហ่ะហើយនាងហ្នឹងពេញនិយមណាមានបទចម្រៀងមួយនោះគេថាបដាចាវងវែងព្រោះអីព្រោះខ្លែងឆក់កូនរីឯរុកអូនពោះគេយកប្តីបាត់ក៏ហ្នឹងក៏វងវែងដែរមែនទេញោមណាអាម៉ាដូចគ្មានអីវិញទេអាម៉ាណាយកអីយកដល់ខ្ជិលបើថ្មីត្បិតថាកូនសិស្សច្រើនមានវត្តមានអីមានស្ថាននីវជុមានអីប៉ះដូចជាមិនវិញយកអីយកទៅតាណាទៅទៅមែនទេញោមមកសម្រាប់ខ្លួនឯងឲ្យជាសិនចាំទៅធ្វើការរបស់យើងទៀតអត់ហួសពេលទេបើកាលពីមុនរៀនបាក់ដុបបល័យមិត្តភ័ក្ដិប្រសងប្រសងដូចគ្នាលោកមកពីខេត្តផ្សេងផ្សេងមកជុំគ្នាឲ្យតែអង្គុយជុំគ្នាលោករាប់អាយុចំណា27នោះ28ហើយកាលណារាប់អាយុនឹកឃើញនស័កហ្នឹងយោរាប់អាយុនឹកឃើញនស័កបើមែនតើព្រោះអីកាលណារាប់អាយុអញ្ចាភ័យចិត្ត30ហ្នឹងតែយើងកំរាប់អាយុភ្លេចភ្លេចដល់ភ្លេចភ្លេចដល់ប៉ុន្តែអត់អត់សូវខ្វល់លើថ្មប្រហែលថ្ងៃទៀតនឹង32អត់រាប់ទេបើទៅអញ្ចឹងដល់ហ្មងបើ32ហើយ32បើត្រឡប់មកវិញតើ23ណានៅក្មេងលហកណាបើអញ្ចឹងរឿងអាយុជារឿងធម្មតាមែនទេញោមណោះដូចពាក្យមួយថារឿងចាស់ឬក្មេងអាស្រ័យលើវ័យរៀនធម៌វិន័យអាស្រ័យបញ្ញាចេះចាំតិចតួចជារឿងធម្មតារឿងដែលអស្ចារ្យលើការបដិបត្តិហ្នឹងសំអញ្ចឹងយើងហ្នឹងមុខយើងហ្នឹងមុខសំអញ្ចឹងឥឡូវមើលថាតាមលោកមើលរឿងចាស់ឬក្មេងអាស្រ័យលើវ័យរៀនធម៌វិន័យអាស្រ័យបញ្ញាចេះចាំតិចតួចជារឿងធម្មតារឿងដែលអស្ចារ្យគឺការបដិបត្តិអាហ្នឹងវានៅត្រង់ហ្នឹងរឿងអាយុអត់មានខ្វល់ទេមែនទេញោមណោះអត់ទេអាយុប្រមាណរឿងរបស់អាយុប៉ុន្តែរឿងសំខាន់ទៅលើកិច្ចបដិបត្តិរបស់បុគ្គលនោះសមរម្យឬមិនសមរម្យចាស់មែនតែខ្វះការបដិបត្តិល្អចាញ់ក្មេងដែលគេបដិបត្តិដោយល្អផងឃើញទេញោមមួយទៀតចាស់មែនប៉ុន្តែចាស់ទាំងកាយវិចារចិត្តចាស់ទាំងគុណធម៌អាហ្នឹងគេហៅចាស់ថ្នោតចាស់ថ្នោតហ្នឹងវាផ្អែមទាំងអស់ថ្មងទាំងក្តឹបថ្នោតទាំងផ្លែថ្នោតទាំងទឹកថ្នោតទាំងនំថ្នោតអាហ្នឹងចាស់ថ្នោតហ្នឹងឯងខ្ញុំហើយតែចាស់ថ្នោតហ្នឹងសើគ្រប់ទឹកឲ្យយើងគឺល្អទាំងអស់មែនទេខ្ញុំល្អទាំងអស់ប៉ុន្តែបើចាស់ក្រូចឆ្មានេះគឺពិបាកនិយាយគ្នាណានៅក្មេងក៏តែខ្លាំងពាក់កដាលងប់ក៏តែខ្លាំងចាស់ចិត្តងប់រឹតតែខ្លាំងជាងមុនទៀតក្រូចឆ្មាមែនទេញោមហើយញោមជឿអត់ជឿ
អូមិនជឿចាញ់ប៉ាឡោបើឥឡូវចូលមករឿងនាងបដាចារនេះកំសត់ណាស់ញោមហើយរឿងនេះមានសេចក្តីពិសដានៅក្នុងព្រះធម្មបទត្រង់សហស្សវៈពិសដារឿងហ្នឹងហើយតែនៅក្នុងមគ្គវៈនេះអត់ពិសដាទេខ្លីហើយដកស្រង់តែប្រតិថាយកមកដើម្បីបរិយាយប៉ុណ្ណោះហើយញោមក៏ច្បាស់ហើយមិនបាច់ចាំយើងមកបរិយាយឲ្យដំណើរដើមតមពីមុនមកទេរឿងដែលយើងត្រូវលើកមកក្នុងពេលនេះគឺនាងនឹងមកវត្តមកទាំងសម្លៀកបំពាក់គ្មាននៅជាប់ខ្លួនណាញោមបានបរោះម្នាក់ប្រហែលបង្រឹងផងមិនដឹងឃើញនាងមកអាក្រាតកាយហុចស្បៃនឹងឲ្យគ្របខ្លួនទៅរកព្រះតានៅក្នុងចំណោមនៃអ្នកស្ដាប់ធម៌ហ្នឹងណាញោមហុចស្បៃហ្នឹងទៅបានគ្របខ្លួនអាហ្នឹងអញ្ចឹងហើយក៏ព្រះអង្គសំដែងធម៌ទៅអត់មានសាច់រឿងនឹងមកពីវែងឆ្ងាយអីទេប៉ុន្តែអាត្មាត្រូវយករឿងនឹងខ្លីបន្តិចឆក់យកមកដើម្បីពន្យល់សេចក្តីខ្លះហើយក្នុងចំណុចហ្នឹងគឺអប់រំសង្គមខ្មែរហ្នឹងច្រើនណាស់យើងលើបដាចារអណិតបដាចារតែដល់ពេលគ្នាកំសត់អីអញ្ចឹងយើងឯណេះយកឈ្មោះហ្នឹងយកទៅដាក់ឲ្យនរណាមួយមិនចង់បានទេឧទាហរណ៍ថាកូនញោមអញដាក់ទេកំសត់ខ្លាចបដាចារហ្នឹងវាកំសត់ឈ្មោះកូនឯងកំសត់ដូចនាងក្នុងរឿងហ្នឹងតែតាមពិតមិនមែនមករឿងហ្នឹងនាងហ្នឹងកំសត់ទេចុងបញ្ចប់របស់នាងគឺព្រះអរហន្តីព្រះអរហន្តណាញោមអរហន្តីប៉ុន្តែរឿងហ្នឹងដែលយើងសង្ខេបមកអប់រំក្នុងសង្គមខ្មែរដូចម្ដេចនាងកូនសទ្ធីនៅក្រុងសាវត្ថីបើនិយាយអំពីរូបសម្បត្តិនាងបដាចារនេះស្អាតណាស់បើស្អាតណាស់តាមគម្ពីរលោកបញ្ជាក់មកអញ្ចឹងថាស្អាតណាស់ស្អាតហើយវាសំនឹងកូនរបស់សទ្ធីទៀតមានធ្វើស្អីក្នុងគម្ពីរដីកាខ្លះនាងកូនសទ្ធីនឹងមានអ្នកងូតទឹកឲ្យមានអ្នកបុកល្មៀតមានអ្នកបុកម្សៅលៀបលុនស្បែកនោះអសសំបីតងូតទឹកគេមកយកមកកំពង់នៃងូតទឹកឲ្យនឹងគេដោះក្អែលគេលាងគេសម្អាតគេហៅម៉ែដោះនោះមើលថែនឹងកូនសទ្ធីមួយមួយហើយមានរឿងអីត្រូវអាក្រក់អត់មានទេហើយមានកូនសទ្ធីខ្លះទៀតដាក់ឯងនៅលើប្រាសាទជាន់ទី7ខ្ជិលកំឲ្យប្រឡាក់ដីញោមខ្ជិលកំឲ្យដីហុយនោះទៅនៅលើប្រាសាទនោះដូចនាងណាមួយនោះនៅលើប្រាសាទជាន់ទី7រហូតទៅដល់ណាមកស្រឡាញ់ព្រមណាមកស្រឡាញ់ព្រមឃើញគេបដាចោលយកទៅស្រឡាញ់ចោលអានឹងនាងនោះនាងមួយទៀតប៉ិននាងនឹងមិនតាន់ទេទេចាំមើលតិចទៀតកាប្រហើបចោលអូមានភៀកព្រោះឲ្យមកស្ដាប់រយប់ណាញោមបាទណងាយគេមកស្ដីញោមទៅយកចោលយើងគិតមើលនឹងដូចឈ្មោះកន្តលៈកេសីអញ្ចឹងឯងញោមហ្នឹងអញ្ចឹងឯងញោមជីអេមិនដឹងដែរអូញោមមិនដឹងអាត្មាក៏មិនដឹងណងាយអញ្ចឹងអាត្មាលើកចោលទៅប៉ុន្តែថ្ងៃនេះមិនមែនរឿងកន្តលៈកេសីឯងគឺរឿងបដាចារកូនសទ្ធីនៅក្រុងសាវត្ថីហើយមានសម្បត្តិដូចរឿងហ្នឹងអញ្ចឹងណានាមកស្ដីកុំស្រឡាញ់ឪពុកហ្នឹងមិនបខំកូនទេព្រោះទម្លាប់របស់មនុស្សក
ាណាបខំអាហ្នឹងវាច្រើនតែភ្លាត់ហើយខ្មែរយើងក៏អញ្ចឹងដែរកាលពីមុននោះស្រឡាញ់គ្នាមិនបានចែកចូវញ៉ែបប្រែអីគ្នាឲ្យយល់ចិត្តយល់ថ្លើមទេចាស់ចាស់ត្រូវគ្នាផ្គុំផ្គុំកាមែនទេញោមណោះមែនទេញោមណោះផ្គុំផ្គុំត្រូវគ្នាកាកាហើយមិននិយាយរស់គ្នាក៏មានអូហើយចាស់ចាស់ទៅអើយហើយកុំទៅខ្វល់ឡាអូនតានៅជាមួយគ្នាយូរយូរវាស្រឡាញ់គ្នាហើយសំខាន់ឲ្យតែយាយតាតាត្រឡងត្រឡងហ្នឹងគាត់ដឹងពូជសត្វទុកដាក់កូនចៅមើលផៅសណ្ដានមើលចុះមើលឡើងក៏ផ្គុំគ្នាកាទៅអត់បានសួរចិត្តសួរថ្លើមគ្នាទេប៉ិនតែលោកសេដ្ឋីនេះគាត់អត់មានបខំកូនទេកូនឯងស្រឡាញ់អត់បើអត់ស្រឡាញ់ក៏ឪពុកបដិសេធមិនឲ្យកូនសេដ្ឋីនោះមកទៀតកូនឯងពេញចិត្តឬអត់បដាចាថាអត់ទេបើអត់បៃតាប្រាប់គេថាឲ្យត្រឡប់ទៅវិញទៅមិនមែនតែកូនសទ្ធិទេបរិជានៃដែនដតីក៏ពេញចិត្តកូនបរិជាណាញោមក៏ពេញចិត្តនាងបដាចារនឹងដែរអញ្ចឹងបានន័យថាបែបមិនអន់ទេព្រោះនគរផ្សេងក៏ពេញចិត្តដែរមែនទេញោមណាបែបស្អាតហើយញោមហេងឯណាមើលទៅអូលឺស្អាតប្រហែលញោមហេងអរបស់ហោប្រហែលជាមិនអន់ទេព្រោះកូនស្ដាច់នគរផ្សេងផ្សេងគាត់មកចែកចូវមកតដឹងស្ដីដែរគេនាំបណ្ដាការមកណាញោមទាំងរទេសណាទទួលរបស់គេហើយតែនាងនឹងអត់ព្រមស្រឡាញ់យូរយូរទៅអៀនខ្លួនមិនទទួលគេនាំទៅវិញគេនាំមកឲ្យយកទៅវិញសទ្ធីជាឪពុកនឹងអញ្ចឹងបានន័យថាកូនសទ្ធីក៏មិនយកកូនស្ដាច់ក៏មិនយកកូនកហបដីក៏មិនយកកូនកដុំពីក៏មិនយកហេតុអីមិនយកព្រោះបដាចាអត់ស្រឡាញ់តែឡមកស្រឡាញ់អ្នកបម្រើនៅក្នុងផ្ទះណែឃើញទេញោមញោមអីអានឹងគេហៅថាជាគូអានឹងណាញោមឲ្យតែនេះមិនយកឲ្យតែនោះមិនយកបែរជាអត់ឲ្យសោះចង់យកវាទៅយីអញ្ចេះទៅវិញហ៎ញោមអញ្ចឹងបានថាអ្នកមានអ្នកមុខមាត់អីសពគ្រប់នាងព្រមយកបែរជាមកស្រឡាញ់អ្នកបម្រើនៅក្នុងផ្ទះរបស់ខ្លួនបៃតាមិនពេញចិត្តទេធម្មតាទេឲ្យអ្នកមានមិនពេញចិត្តហើយបើអ្នកក្រគាត់បែបមិនពេញចិត្តទេចឹងនាងបដាចារនឹងខ្លាចឪពុកមិនពេញចិត្តម្ដាយមិនពេញចិត្តគឺប្រកាសជាបើដឹងថាគាត់មានតំណែងតំណងស្នេហាជាមួយអ្នកបម្រើរបស់ខ្លួនប្រកាសជាអ្នកដែលជាគូស្នេហ៍របស់ខ្លួននឹងវិនិច្ឆ័យដល់ជីវិតចឹងកើតទេគិតនាំគ្នារត់ឲ្យឆ្ងាយពីដែននេះទៅនៅជាមួយគ្នាឃើញទេញោមចាប់ដើមដល់កន្លែងកំសត់ទៀតហើយឥឡូវអត់ទេឲ្យកំសត់ទេតិចទៀតដល់កន្លែងសើចទៀតឥឡូវម៉ានោះមិនទៅទេឲ្យយំទេបើគេលោកខ្លះគេបកែរឿងទេឲ្យយំស្មាអត់ទេទេដល់តិចទៀតដល់កន្លែងសើចទៀតឥឡូវធ្វើម៉េចបានចេញពីប្រាសាទនឹងបានបើស្លៀកពាក់ធម្មតាជាកូនសទ្ធីណាណាក៏គេដឹងដែរអញ្ចឹងមានតែប្រាប់អ្នកដែលជាម្ចាស់ស្នេហារបស់នាងនោះប្តីនោះថាឥឡូវនេះយើងនាំគ្នារត់ទៅឲ្យឆ្ងាយបងឯងទៅចាំនៅផ្លូវ
នោះមុនហ្នឹងហើយចាំខ្ញុំទៅតាមក្រោយផ្លូវហ្នឹងឧទាហរណ៍ថាមានដើមឈើមានផ្លូវបែកជា3បែកជា4អីចឹងណាខ្ញុំអើកូនឈរចាំហ្នឹងទៅបងឯងចាំហ្នឹងទៅតិចទៀតខ្ញុំទៅដល់តាមក្រោយហើយចាំយើងទៅទាំងអស់គ្នានោះធម្មតាគេក៏មានរូបគេក៏ស្អាតឯងអ្នកបម្រើបើគេស្រឡាញ់ទៅហើយដូចប្រកែកដូចពេកមែនទេញោមណោះបើប្រកែកមែនឈួតសតទៅមែនទេញោមអត់ទេកកដាក៏មិនប្រកែកដែរតែយើងទៅបម្រើព្រះគេហើយច្បាយនីស្រឡាញ់ទៅហើយបើប្រកែកឈួតសោះអញ្ចឹងទៅចាំនោះមុននាងបដាចារនេះចំទៅឲ្យរួចទៅត្រូវយកសម្លៀកបំពាក់អ្នកបម្រើរបស់ខ្លួនអ្នកបម្រើស្រីណាញោមតែខ្លួនធ្វើជាអាយិអាយៈតិចទៅតម្លាក់សក់យកមុខយកមកលាបខ្ជូងលាបអីខ្លះទៅកាដក្អមមួយទៅកំប៉ុងទឹកហ្នឹងទៅទៅដល់បោះក្អមចោលហើយដើរទៅចំអាកន្លែងណាត់គ្នាជួបគ្នាហ្នឹងក៏ធ្វើដំណើរទៅបាត់ឈឹងទៅរត់ចោលណាញោមអាហ្នឹងគេថាមើលពាក្យកំណាបមួយថាម៉េចទេអវ័យអវ័យក្នុងលោកកើតព្រោះហេតុឃើញច្បាស់ក្រឡែតគុណម៉ែឪកូនរស់ធំឡើងត្រូវរកផ្លូវសងគុណម៉ែឪទៅត្រូវច្បាប់បើមិនបានសងគុណអ្វីធំដុំកុំតែស្រីមុំប្រែក្រឡាប់រត់ចេញពីផ្ទះមិនបានប្រាប់ប្រញាប់តាមប្រុសព្រោះស្នេហាហ្នឹងឯងអានឹងចូលក្នុងធ្លុកហ្នឹងឃើញទៅបាត់ទេទៅតាមប្រុសព្រោះស្នេហាមែនទេញោមណោះហើយអានឹងបើយើងយករឿងហ្នឹងយកទៅប្រៀបនៅសង្គមខ្មែរត្រូវត្មងមែនទេញោមត្រូវណារឿងបដាចារហ្នឹងព្រោះមិនស្ដាប់បង្គាប់មេដាបិតាឃើញទេហើយគេហៅថាម៉េចនំធំជាងអីនំធំជាងនាលហ្នឹងហើយដល់នំធំជាងនាលហើយចាំមើលពេលដែលរត់ទៅជាមួយគ្នាហ្នឹងតើសុកអីអត់អត់ទេយើងមើលដឹងរឿងសាច់រឿងហើយអត់សុកទេមែនទេញោមអត់សុកហើយបបាក់ដល់ខ្លួនទៀតឃើញទេអញ្ចឹងបានវិភាគមួយចំណុចមួយបើតាហ្នឹងគាត់ដើរតួជាមនុស្សឧត្តមមនុស្សជាឪពុកល្អសេដ្ឋីហ្នឹងមិនតាមយើងវិភាគណាញោមព្រោះអត់បខំកូនបើឪពុកមិនល្អប្រកាសជាបខំមកយកកូនស្ដាច់ឬកូនសេដ្ឋីតែបើយើងប្រៀបទៅលើឪពុកមួយហ្នឹងគាត់អត់អាក្រក់ទេគាត់បើកឱកាសឲ្យកូនខ្លួនឯងយកនរណាបើមិនយកឪពុកបដិសេធថាមិនយកហើយបើយើងប្រៀបមកកូនក្នុងសាច់រឿងនេះបដាចារនឹងមនុស្សយ៉ាងម៉េចបដាចារនឹងបានន័យថាមិនបានស្ដាប់បង្គាប់មេដាបិតាទេហើយបើស្ដាប់បង្គាប់ក៏មិនរត់ចោលពីផ្ទះអញ្ចឹងដែរមែនទេញោមទីបំផុតអ្នកដែលរត់ចោលពីផ្ទះមិនស្ដាប់បង្គាប់មេដាបិតាផលដែលបានមកវិញនឹងយ៉ាងណាសូមរងចាំស្ដាប់ដូចតទៅឥឡូវ21នាទីហើយអញ្ចឹងមិនបានស្ដាប់ទៀតទេរឿងហ្នឹងត្រូវយើងសង្ខេបផ្លីមកវិញប៉ុន្តែសួរថានាងចង់ថានាងចង់ចិនណាអ្នកជំរុញកម្មរបស់នាងហ្នឹងអ្នកជំរុញឲ្យមកអញ្ចឹងមែនទេញោមណោះតែបនរបស់នាងផ្សេងកម្មរបស់នាងផ្សេងបនផ្សេងកម្មផ្សេងហើយបននោះវាច្រើនជាង
ជាងអំពើជាអកុសលនឹងណាស់តែនៅជាមួយប្តីប្រពន្ធស្រឡាញ់គ្នាមែនសុខសាន្តមែនក្រោយមកក៏ប្តីនឹងត្រូវពោះចិត្តអីចុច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 មកណាញោមណាត្រឡប់មកអូយវេទនាណាស់បើអាត្មាមានតួអង្គអីមានលទ្ធភាពអីថតកុនរឿងនឹងមួយយ៉ាងណាកំសត់ណាស់ឥឡូវដល់វគ្គកំសត់ដែរយើងមិនបាច់និយាយរឿងប្តីងាប់កូនងាប់ឯងងាប់អស់ហើយយើងនិយាយរឿងងាប់អស់ហ្មងណែដល់ទៅពេលប្តីងាប់ណែត្រូតទៅជាមួយប្តីដល់ប្តីងាប់សង្ឃឹមនៅណាមែនទេញោមអញ្ចឹងមានតែកូន2នាក់នោះហើយគិតតែម៉េចណាណាជួយតែណាឥឡូវនេះតើឡាមានកូនមិននឹកឃើញម៉ែឪនេះដដែលគេចអត់រួចគេណែញោមគេចអត់រួចដូចឥឡូវហ្នឹងអញ្ចឹងកាលដែលខ្លួនមិនតាន់មានកូនមិនដឹងថាការមានកូនហ្នឹងវាវិសេសអស្ចារ្យប៉ុណ្ណាទេស្រាប់តែខ្លួនឯងមានកូនមិនដឹងថាអូម៉ែខ្ញុំឪខ្ញុំប្រកាសជាគាត់ប្របាកអញ្ចឹងណាអញ្ចឹងបានយកកូនហ្នឹងត្រឡប់មកវិញគិតថាយកទៅដល់នោះទោះបីគាត់ជេរគាត់ស្ដីក៏គាត់មិនអាចកាត់ការឈាមរបស់គាត់ចោលដែរចៅដល់ទៅ2នាក់តែវាចៃដន្យជាអកុសលងាប់អស់ទៅតាមស្ទឹងហ្នឹងមែនទេញោមដល់ទៅអស់ទៅអើទៅអស់ហើយចុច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 ទៅអស់ហើយអញ្ចឹងបើអស់កូនហើយគិតថាវាមិនទាន់ឈួតទេតែប៉ុណ្ណឹងនោះអញ្ចឹងត្រឡប់ទៅផ្ទះវិញក្រែងលោប៉ះបើកិត្តិយសបានខ្លះក្នុងនាមខ្លួនជាស្រីរត់តាមប្រុសព្រោះតែស្នេហាមានកូនមានអីហើយប្រកាសជាតកូលនៃសេដ្ឋីមួយនេះប៉ះបើបានមកដល់ក្រុងសាវត្ថីក្នុងរាត្រីនោះដែលនាងកំពុងទឹកលិចកូនលិចអីនោះតែក្នុងរាត្រីនោះត្រូវខ្យល់ព្យុះកំបុតត្បូងនឹងវាប៉ើងវាយផ្ទះនឹងទៅឪពុកនោះក៏ស្លាប់តែម្ដាយនោះក៏ស្លាប់ហើយបងប្រុសម្នាក់ទៀតក៏ស្លាប់អស់ក្នុងឧបតហេតុខ្យល់ព្យុះហ្នឹងតែឡមកដល់សួរអត់ដឹងផ្ទះទៅណាបាត់ប៉ើងអស់ហើយលេងឯងមិនដឹងមនុស្សទៅណាសាក់សួរគេគេប្រាប់ទៅអើយនាងអើយសទ្ធីហ្នឹងឯងសទ្ធីនេះហ្នឹងស្លាប់អស់ទៅហើយហើយនឹងកូនសទ្ធីប្រុសម្នាក់ទៀតក៏ស្លាប់អស់ដែរចាប់ពីពេលហ្នឹងឯងប្តីងាប់កូនងាប់មាតាបិតាទៅអស់ចាប់ដើមសើចសើចហើយយំយំហើយសើចសើចហើយយំយំហើយសើចសើចហើយយំម្ដែដែរអញ្ចឹងបើមនុស្សសើចយំយំឲ្យសើចបានន័យតែឈួតមែនទេញោមណោះឈួតដែរចាប់ដើមសើចយំយំសើចហើយយូរយូរទៅអាសំលៀកបំពាក់ក៏លែងស្លៀកពាក់ស្រាតអីចឹងទៅគឺចេះតែរត់ឃើញទៅគេចោលដុំដីគេគប់គេថាស្រីចង្រៃស្រីឈួតលីលីអីចឹងទៅមើលទស្សនភាពហ្នឹងនោះដូចតំណងយ៉ាប់ហ្នឹងញោមមែនទេញោមណោះរូបរាងស្អាតបាតឥឡូវបែរជាសើចសើចយំយំយំសើចសើចសើចយំយំយំសើចហើយដល់ពេលនេះអាសភាពបែបនេះស្រាប់តែគេចេះមកផ្ទះគេគេចេះគប់មកផ្ទះគេចេះគប់មកចេះរត់រត់រត់ទៅដល់វត្តចេតបុណ្យមនុស្សពងអង្គុយស្ដាប់ធម៌ពពុទ្ធជាអង្គម្ចាស់សំដែងធម៌អង្គុយចឹងញោមអង្គុយចឹងហើយព្រះអង្គសំដែងធម៌នាងនោះស្រាប់ទៅមកហេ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 ហឺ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 អាសើចសើចយំយំយំសើចហ្នឹងហើយខ្លួនតេតេណុលគ្មានស្លៀកអីសោះហេហេហេហឺហឺហឺសើចហេហេហេយំទៀតនៃសភាពបែបនេះមនុស្ស
ដែលនៅក្នុងចំណោមនៃអ្នកស្ដាប់ធម៌នឹងនាំគ្នាដេញឲ្យខាត់នាងនឹងមកចូលព្រោះមនុស្សឆ្កួតក៏មកឲ្យមកចិត្តព្រះតែព្រះពុទ្ធជាអង្គម្ចាស់ព្រះអង្គត្រាស់ថាមនាលអ្នកទាំងឡាយចូលបើកផ្លូវឲ្យនាងមកបើអត់មានតថាគតនាងនេះមិនអាចសង្គ្រោះបានទេឥឡូវមករកតថាគតហើយតថាគតនឹងសង្គ្រោះនាងនោះចូលមកវាអត់កើតវាដូចតែវាក្រាតកាយពេកណាញោមបានបរោះម្នាក់មានចិត្តធម៌ហ្នឹងឲ្យអាកណាត់រុំខ្លួនហ្នឹងទៅនាងហ្នឹងរុំខ្លួនហើយចូលមកស្ដាប់ប៉ុន្តែក្នុងគណៈពេលហ្នឹងខ្លួនគាត់ហ្នឹងអត់ទាន់ដឹងទេមិនទាន់ដឹងថាចូលបរោះព្រះទេតែព្រះពុទ្ធព្រះអង្គត្រាស់ថាកੰភកនិមនាលប្អូនស្រីចូលតាំងស្មារតីឡើងក្រិនតែលើកកੰភកនិមនាលប្អូនស្រីចូលតាំងស្មារតីឡើងលែងឈួតត្មងញោមស្រាប់ឲ្យយំយំព្រះអង្គសួរហេតុអីបាននាងយំបើពិតព្រះអង្គដល់ចម្រើនមកអំពីខ្ញុំព្រះអង្គនេះកំសត់ខុសគេខុសគេទៀតហ៎ដោយមនុស្សរាល់ថ្ងៃហ្នឹងឲ្យចាប់ដើមខុសគេខ្ញុំពិបាកខុសគេឥឡូវនាងបដាចារថាមកពីខ្ញុំព្រះអង្គហ្នឹងកំសត់ខុសគេហើយមនុស្សយើងរាល់ថ្ងៃហ្នឹងបើនិយាយពីខុសគេហ្នឹងអួតរហូតហើយមកពិបាកគ្មានអាណាដល់ខ្ញុំឲ្យតែនិយាយរឿងពិបាកអួតញាតិខ្ញុំធ្លាប់លើហ៎មកពិបាកគ្មានអាណាដល់ខ្ញុំហ៎អូយឆ្អែតតែរឿងពិបាកនោះឆ្អែតបានមានថ្ងៃនេះជាពិសេសគាត់ទូលមានកូនគាត់ហេងសួរនេះសួរសួរឲ្យហេងនេះបើសិនជាមិនពិបាកទេគ្មានរស់ទេហេងទាំងអស់គ្នានេះណែគាត់ទូលមានកូនគាត់អញ្ចឹងហើយបើនិយាយអំពីលុយគាត់អួតទៀតណាមកភូមិនេះមានណាលុយដល់ខ្ញុំអញ្ចឹងសិតដល់អត់មានណាដល់គាត់ទាំងអស់ឬស្អីក៏គាត់ខ្លាំងរហូតអាហ្នឹងនិយាយមកចំនួនយើងមិនមែននិយាយញាតិញោមណានេះទេនេះគេអួតទេមើលមុខនឹងនិយាយអ្នកខ្លះអូមានណាដល់អញតែនិយាយពីកំសត់ស្អាតណាស្អាតណាឥឡូវបដាចារដល់ខ្ញុំព្រះអង្គកំសត់ខុសគេបានរៀបរាប់ចុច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 មកចុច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 ហ្នឹងយើងដឹងកំសត់រឿងអីខ្លះណាមែនទេញោមដល់ស្អាតណាត្រឹមញោមជីក៏មិនមែនកំសត់ដល់គាត់ដែរថ្ងៃមុនឆានព្រឹកអូរៀបរាប់តែឯងខ្លាចខ្លាចប៉ាឡោអត់ដឹងរឿងយើងជីក៏ខ្លាចប៉ាឡោមិនដឹងរឿងគាត់បានមួយហ្នឹងហើយប៉ុន្តែសិនណោះសិនណោះតើទៅណាទៅចុះឈឺឆ្កាត់ងាប់អីក៏ខ្ញុំមិនខ្វល់តើតើគាត់ថាលឺគេឈឺទៅសួរនៅពេទ្យមានឈ្មោះមានឈ្មោះហ្នឹងឯងអត់អាហ្នឹងចុចចុចប៉ុណ្ណឹងហើយយើងនិយាយរឿងយើងទៀតអូអានឹងញោមដឹងរឿងហ្នឹងមែនទេញោមណាហ្នឹងហើយចឹងប្រហែលញោមជីនឹងមិនទាន់កំសត់ដូចគាត់ទេណាបានព្រះដ៏មានពភៈព្រះអង្គត្រាស់ថាមនាលប្អូនស្រីសេចក្តីកំសត់នេះណាសេចក្តីຕົកនេះណាពមានយូរមកហើយមិនមែនទៅតែមានឥឡូវនឹងទេមនាលនាងបដាចាឈ្មោះថាបេយជនទាំងឡាយមានបុត្រជាដើមរមែងមិនអាចជាទីពឹងពំនាក់ឬជាទីជ្រកពួនរបស់បុគ្គលអ្នកទៅប្រាក់លោកបានឡើយប្រហែលនោះជនទាំងនោះសំបីមានក៏ឈ្មោះថាមិនមានដោយពិត
កាលដែលបណ្ឌិតជំរះនៅសិលបរិសុទ្ធហើយជំរះផ្លូវដល់បរិសុទ្ធហើយរមែងធ្វើខ្លួនឯងទៅរកព្រះនិព្វានបាននឹងព្រះអង្គជាពុទ្ធដីការបស់ព្រះអង្គបានព្រះអង្គត្រាស់នៅគាថាទី213បើអ្នកសន្តិពតតាតាណាយៈអ្នកបេតាអ្នកបេបន្តវាអន្តកេនីអធិមន្តសៈណដ្ឋេញាតីសុតាអ្នកតាអេតមដ្ឋវសង្ញត្វាបណ្ឌិតោសីលសង្ឃវតោនិព្វានកមណង្គមគ្គង្គខប្បង្គមេវៈវិសោធយេឥឡូវថាតាមលោក30នាទីបើថាតាមលោកអ្នកសន្តិពតតាតាណាយៈអ្នកបេតាអ្នកបេពន្ធវាអន្តកេនិធិមន្តសានិធិមន្តសាណដ្ឋេញាតីសុតាអ្នកតាអេតមន្តាអេតមដ្ឋាវៈសង្ញត្វាបណ្ឌិតោសីលសង្ឃវតោនិព្វានកមណង្គមគ្គង្គខប្បង្គមេវៈខប្បមេវៈវិសោធយេបាទនេះប៉ុណ្ណឹងបានតែបល័យនឹងបានក៏ឲ្យយើងបានតែស្គាល់ជាតិគាថាអង្គណាញោមនឹងបាទព្រះអ្នកសំដែងប្រែជាភាសាខ្មែរបុគ្គលកាលត្រូវមច្ចុរាជគ្រប់សន្តតហើយកូនទាំងឡាយមិនមានដើម្បីជាទីពឹងបៃតាក៏មិនមានទាំងផៅពងក៏មិនមានដើម្បីជាទីពឹងឡើយសេចក្តីទីពឹងក្នុងញាតិទាំងឡាយក៏មិនមានបណ្ឌិតដឹងអំណាចប្រយោជន៍នេះហើយគួរជាអ្នកសង្រួមក្នុងសិលគួរប្រញាប់ប្រញាល់ជំរះផ្លូវជាទីទៅកាន់ព្រះនិព្វានឲ្យបានព្រោះគាថានេះតាមពិតទៅប៉ុន្តែដល់ម៉ោងទៅហើយ32នាទីទៅហើយនេះប៉ុន្តែពយល់បន្តិចហ៎មែនទេញោមណោះសុំថែមបន្តិចហ៎ម៉ោងទៅ8ទៅ8ជាងហ៎8 10បង8 7 10ញោមអីទេសុំថែមបន្តិច8 7 10ហ៎ណ៎ណាលោកសុំអត់បានលោកសុំហ៎អីទេមិនខាតអីទេណោះឥឡូវយើងមើលមកវគ្គញោមបុគ្គលកាលត្រូវម៉ាច់ជក់គ្របសង្កត់ហើយញោមស្គាល់ម៉ាច់ជក់ហើយស្គាល់ហើយម៉ាច់ជក់ហ្នឹងគឺងាប់ទៅមកបើតើលោកងាប់នេះនៅឯណាថានៅនឹងមុខយើងរហូតមែនទេញោមមិនបាននៅមុខយើងគ្រប់ទាំងហើមដកចេញហើយដកចូលយើងនៅជាមួយលោកងាប់រហូតមែនទេញោមណោះវាដើរតាមរហូតព្រះដ៏មានពភព្រះអង្គត្រាស់ថាសេចក្តីស្លាប់នៅខាងមុខយើងជានិច្ចណែញោមញោមធ្លាប់ឮទេធ្លាប់ឮលោកទេថាអញ្ចឹងដែរហ្នឹងហើយជាកណាទៅទូបីមិនឮជាថាចោល
ហ្នឹងហើយសេចក្តីស្លាប់នៅខាងមុខគ្រប់គ្រប់ប្រាណម្យ៉ាងទៀតសត្វទាំងឡាយរមែងកាន់យកនៅផលបុណ្យផលបាបអីនោះលោកធ្លាប់សោតនោះកាលនឹងនោះអញ្ចឹងបានន័យថាបុគ្គលត្រូវមច្ចរិយគ្រប់សង្កត់ហើយបានន័យថាយើងនឹងឃើញខ្លួនឯងដឹងខ្លួនឯងថាយើងនឹងងាប់នៅក្របហើយដឹងអស់ហើយដឹងគ្រប់គ្នាហើយកូនទាំងឡាយមិនមានជាទីពឹងកូនណាមិនមែនជាទីពឹងឡើយណោដល់កូនទៀតណាម្សិលមិញក៏កូនឥឡូវកូនទៀតលោកណោមួយទៀតបីតាឬក៏មេតាបានន័យថាម៉ែហើយឪក៏មិនមានជាទីពឹងថៅពងថៅពងពូចឹងនិយាយមកពូចហ្មងណាញោមនិយាយមកពូចទាំងម៉ែទាំងឪទាំងយាយទាំងតាទាំងកូនទាំងចៅទាំងមីងទាំងមីទាំងអ៊ំធំចែស្អីទៀតកៅអ៊ូអីណាអាហីអាហុកទាំងអស់នេះគ្មានជាទីពឹងទេមែនទេញោមតអត់ទេអត់មានទីពឹងទេកុំអាងឯងកូនអាងផ្កាយ2ហ៎ផ្កាយ20ក៏ដល់ងាប់ដែរកុំទៅឈឺមែនទេញោមតអត់ទេអត់មានមកក្រានទេហើយកុំអាងអត់មានអាងទេមានអ្នកខ្លះនៅអាងអញ្ចឹងប៉ុន្តែនៅអូស្ត្រាលីយើងប្រហែលជាអត់ទេនិយាយរឿងនៅស្រុកខ្មែរអះអញ20ទេកាលណាចុកពោះបន្តិចទេមករឿងកូនអញជី1570មកយកគាត់ទៅអួតអញ្ចឹងយីមែនណាអួតមែនណាយោអើហើយគាត់នឹងស្ដាប់ធម៌អាត្មារហូតមែនធម៌អាត្មាស្ដាប់អាត្មាទេធម៌ប្រពន្ធរហូតច្រឡំធម៌អាត្មាសុំទោសនេះឲ្យតែឡាយតអញ្ចឹងគាត់ស្ដាប់កូនគាត់បើកមួយគាត់អួតណាប៉ិនអាត្មានិយាយអញ្ចឹងគាត់ដឹងខ្លួនគាត់អាត្មានិយាយដើមគាត់ហ្នឹងគាត់ដឹងហើយព្រោះមិនមែនតែក្នុងពេកណាទាំងនៅតាមវត្ថុទៀតគាត់ថាយ៉ាងឲ្យតែចុកពោះបន្តិចទេប្រាក់វាសើជី15រយចិត្តឲ្យដឹកទៅពេទ្យហ៎មកថាតកូនញោមល្អប៉ុន្តែចុកប៉ុណ្ណឹងហៅគេយកទៅពេទ្យយកបានតែដល់ការពីអាងប់ហ្នឹងអា5រយចិត្តការពីអត់បានទេណាមែនទេញោមអត់បានទេឬមួយទៀតគេថាបើនិយាយពីពូជខ្ញុំហ៎ចាក់គេចាប់តាមអួតពូជគេទេណាពូជខ្លៅមិនសូវប្រាច់ពូជកោងកាច់មិនសូវស្លូតពូជត្រង់រហូតពូជផោភូតមិនផុតផាវគេអួតពូជយេសិនអ្នកប្រាច់នោះរឿងពូជក៏ជួយការពារស្លាប់មិនបានផងមែនទេញោមណោបៃតាមេតាជួយមិនបានផងឥឡូវនិយាយពីអាវុធវិញបាទអាវុធទំនើបការពារងាប់ក៏ការពារមិនបានផងមែនទេញោមអ្នកផលិតអាវុធគ្រប់ធនតាំងពីសម័យសង្គមរាស្ត្រនិយមតាំងពីសម័យឆ្នាំ70ទម្លាក់គ្រាប់បែករបស់អាមេរិកកាំងស្រុកខ្មែរកាលនោះអូកាអាត្មាកើតមិនទាន់នោះណាញោមកើតទាន់ញោមមុខហ្នឹងសំមុខទាន់ហើយបានរត់ចាត់ព័ន្ធមកដល់នេះបាទសាទាន់ណាស់តែអ្នកផលិតអាវុធកាលនោះប្រហែលជាស្លាប់អស់ខ្លះហើយមែនទេញោមនឹងអ្នកផលិតថ្មនិយាយអ្នកផលិតអត់និយាយអ្នកដែលត្រូវអាវុធងាប់ទេនិយាយពីអ្នកផលិតអាវុធគាត់ងាប់អស់ខ្លះហើយចំមិនបានងាប់ឃើញផលិតអាវុធនោះចំមានតការពីងាប់បានណាអាវុធហ្នឹងមែនទេញោមគេអួតមួយទៀតណាខ្ញុំមកឲ្យតែរៀនចុកពោះបន្តិច
ទៅវត្តហ្នឹងលោកចាក់ទឹកទៅមកធុំមកធុំពោះអួតទៀតគាត់តាមដបងគាត់អួតកូនគាត់ឥឡូវគាត់អួតរឿងលោកប្រកែទៀតអាម៉ាធ្លាប់ហើយនិយាយដើមតែសោះនិគុណអាត្មានិគុណវត្តប្រាសាទនាងខ្មៅនិគុណសំឡាំងបជន105មកធ្លាប់លើដែរញោមហ្នឹងហើយឲ្យតែលើបជនច្រើនណាក៏បាក់ដែរពីពេញពីនេះពីនោះទៅទៅចាក់យោចាក់យោចាក់យោចាក់មានខាតណាចាក់យោចាក់បានចាក់បានបើហើយដល់ចាក់ចឹងទៅរួចទៅពីចាក់ទឹកហើយនឹងសួរមិនទៅធូស្រួលខ្លួនទេញោមដូចជាស្រាលខ្លួនដូចស្រឡះក៏ដែរចឹងញោមដូចស្រឡះហើយបើអត់ងូតទឹកគ្នាចាក់ឲ្យស្រឡះមែនទេញោមណាដូចស្រឡះអើអេលោកតាបជនច្រើនណា105សុំឲ្យបានបជនដូចលោកតាអញ្ចឹងនិគុណខ្មែរក៏លោកថាឲ្យបានសម្រេចដូចសេចក្តីប្រាថ្នាណាញោមនឹងសាធុស្អីគឺនិយាយរឿងនោះសាធុមិនអត់ចប់ទេ3ចិត្តកន្លះនេះថ្ងៃ17ខែ7 2017អញ្ចឹងយើងទេដោយលោកកក្កដាខែ7អញ្ចឹងណាតែដល់ឥឡូវដឹកគុណខ្មែរសគុតបាត់ហើយដឹងសង្ឃឹមណាដល់មកក្រោយជួបកក្កដាកាលនោះព្រះអង្គវុទ្ធីឡាយដើទេលោកកក្កដាឈឺចង្កេះមកជួបសួរគាត់សួរថាដឹកគុណចាលោកតាប៉កែហ្នឹងនៅហ៎មកថាលោកនៅនៅក្នុងចែកដីអេលោកតាប៉កែឥឡូវសគត់បានទេចុះបើនៅក្នុងចែកដីហ្នឹងហើយប៉កែញោមនៅក្នុងចែកដីមកចេះនិយាយចឹងទៅព្រោះលោកតាសគត់ទេលោកទំអាចស្ដីឲ្យអាត្មាបាននិយាយតែរឿងលោកសគត់ហ្នឹងទៅដល់ឡើយមកជួបអាត្មាគាត់ថាឥឡូវសុំបោះក្រហមចងដៃតិចចុះទៅលោកតាអត់នៅបានលោកក្មេងយ៉ាងដែរជំនួសលោកតាមកថាញោមថ្មាបោះក្រហមមានមកកណោប៉ុន្តែរឿងប៉កែមិនប៉កែថ្មាមិនដឹងទេណាបើចងឲ្យគេឲ្យតែលោកតាចងមកតែហេកុំហៅលោកតាហៅលោកក្មេងហើយលោកហើយមុខអាថ្មាគាត់ហៅលោកតាសមតែញោមគិតមកមនុស្សខ្ចីញ៉េញអើមិនសមហៅលោកតាចងញោមចងថ្មចងឲ្យគាត់ចងចាំមានប្របាកក៏ចងឲ្យកាត់ចេញចោលកាត់ចេញតែសមមកមេមករៀងស្រួលខ្លួនណាណាមកតែអត់អីទេចយន្តោពោធិយាមូលេសក្យានាំងសោចប់ទីកូនអត់មានស្រួយទឹកអើយចាំបាយស្រួយតែប៉ុណ្ណាស្រឡះចេះហើយប៉ាកែមិនប៉ាកែថ្មមិនដឹងបើចយន្តោតែរហូតអញ្ចឹងបាននិយាយត្រឡប់មកវិញប៉ាកែណាស្រោចទឹកជះទឹកឥឡូវនេះគុណផ្ម៉ាសគុណបាត់ហើយប៉ាកែពេកសគុណហើយ105ហើយយើងទៅពឹងអាម៉េចឥឡូវសង្ឃឹមលោកសិលពេញខ្លួនសិលជប៉ុននេះមើលជប៉ុនអូយលោកប៉ាកែណាមានសិលប៉ិនឡានបុកងាប់ដូចគ្នាទេណាមានក្រាន់បើទេមែនទេញោមណោះ
អញ្ចឹងយើងមិនអាចសង្ឃឹមលើមេត្តាបិតាសង្ឃឹមលើក្រុមញាតសង្ឃឹមលើប្រសង់អ្នកមានសិលណាមិនបានទេឲ្យតែស្លាប់គ្រប់សង្កត់ហើយមែនទេញោមអត់បានទេបើហើយនឹងទីពឹងទៅលើរបស់មាសប្រាក់ទ្រព្យសម្បត្តិកៅកងរិះខ្លះរិះអត់ហ៊ានចាយទេណាញោមអត់ទេមាននោះមានប៉ុណ្ណាបើទៅផ្សារលើតែថ្លៃអត់ទេតែថោកថោកបានច្រើនហើយចាយកើតអីកើតហើយរីដល់ស្លាប់ចោលអស់លីងស្ដាយហ៎មែនទេញោមដល់អូស្ដាយអញ្ចឹងបានអ្នកមានខ្លះគាត់ខំសន្សំទ្រព្យទុកសន្សំទុកអត់ព្រមចាយគាត់ថាចាំមើលឲ្យតែមានធូរធារបន្តិចធ្វើបុណ្យឲ្យណានណៃចាយឲ្យណានណៃមិនយូរប្រហែលកើតទឹកនោមផ្អែមតែស្អីក៏ស៊ីមិនកើតខ្ញុំសត់ពោះមែនទេញោមដល់ហើយមើលឥឡូវលុយមកកណោឲ្យដល់ទឹកនោមប៉ែមចប់អត់ហ៊ានហូបអាឆ្ងាញ់ឲ្យដល់ពេលឥឡូវទឹកនោមប៉ែមអាស្អីក៏ប៉ះជាតិស្ករអាស្អីក៏ប៉ះជាតិស្ករអាហ្នឹងចាប់ផ្ដើមសំណោះអញដឹងចឹងស៊ីឯណានេះក៏មកអាហ្នឹងកម្មយើងអាហ្នឹងចឹងល្មមអីកុំຕົកច្រើនពេកមែនទេញោមដល់ហ្នឹងហើយຕົកសិនຕົកបន្តិចចឹងទៅຕົកខ្លះធ្វើខ្លះឥឡូវតែຕົក20ធ្វើ1ណាមែនទេញោមណាឬຕົក100ធ្វើ10បើកុំຕົក100ហើយអត់ធ្វើអាហ្នឹងខាតតែឬក៏ថាຕົក100ធ្វើអត់ធ្វើ20អីចឹងណាញោមមែនទេញោមណាការងារបើថាមួយអាទិត្យអីចឹង2អាទិត្យអីសល់800អាហ្នឧទាហរណ៍ណាញោមឧទាហរណ៍ណាអាហ្នឹងដល់សកលសលីឧទាហរណ៍ចឹងចុះ2អាទិត្យ800ចឹងបិច100ចឹងទៅមើលលោកមើលអីចឹងផងនេះគ្មានអីទេអូអត់មានអីទេមកនេះអត់មានកន្លែងចប់អឺឆ្ងល់អ្នកស្ដាប់ live ផ្ទាល់ឆ្ងល់ហ្នឹងមិនឲ្យលុយសើចហ្មងអត់ដល់កន្លែងចប់ឃើញនឹងបដាចាណាសើចចឹងហ៎ញោមបដាចាកំសត់ណាប៉ិនបើយើងនិយាយរឿងកំសត់ពេកមែនទេញោមចឹងមាននិយាយចឹងទៅកុំឲ្យកំសត់ពេកឥឡូវវិលមកវិញសេចក្តីស្លាប់គ្រប់សម្បត្តិហើយណាមិនអាចទីពឹងបានទ្រព្យសម្បត្តិមិនអាចទីពឹងបានសោះចឹងបានព្រះអង្គសម្ដែងថាបណ្ឌិតដឹងអំណាចនៃប្រយោគនេះហើយបណ្ឌិតនិយាយបណ្ឌិតហ្នឹងមិនបាច់និយាយរឿងសញ្ញាបត្រទេមាននៅឧត្តមគតិខ្ពស់ចេះថ្លឹងថ្លែងគុណទោសអាក្រក់ល្អសខ្មៅឈ្មោះថាបណ្ឌិតអញ្ចឹងបណ្ឌិតដែលដឹងច្បាស់នៅសេចក្តីនេះហើយដឹងណាបាននេះដឹងច្បាស់សេចក្តីនេះហ្នឹងសេចក្តីអីណោះអាខាងដើមអាត្មារៀបរាប់ស្លាប់ពឹងបានណាពឹងបានទ្រពឹងបានអញ្ចឹងយើងជាបណ្ឌិតដែលដឹងរឿងហ្នឹងហើយណាដែលដឹងរឿងច្បាស់ហើយនៅអំណាចរបស់សេចក្តីស្លាប់នេះហើយវាយកទៅគ្មានទុកគ្មានអាឡោះអាឡៃទេហើយគ្មានកាចគ្មានខួរខើអាត្មាលើកគេនិយាយថាកាចណាស់អត់ទេគាត់ស្លូតទេងាប់ហ្មងមែនទេញោមតទេកន្លែងមួយស្រុកហើយចាប់ផ្ដើមនិយាយគាត់ថាទៀតបាញ់និយាយអត់បាននិយាយតិចអូម៉ោង8កន្លះ
អូ45នាទីខ្ញុំលើសម៉ោងអានេះទៅបានម៉ោងហ្មងតទេនៅស្រុកមួយខាងកើតភ្នំវិសូស្រុកព្រៃកបាស់កើតភ្នំសូឪគាត់អាយុ71ហើយគាត់អានសន្ទរកថាគាត់កោក្បាលគាត់បោះមុខភ្លើងណាញោមគាត់អានហើយគាត់ហូរទឹកភ្នែកបដាលគាត់ថាមិនគួរណាយំរាជអំណាចខួខើគ្មានអាណិតដល់ក្រុមគ្រួសារខ្ញុំបបង្រត់អូខ្ញុំឲ្យកូនកំព្រាគេដែរចឹងដោយអាម៉ាច់ជូកនោះវាខួខើពេកមែនទេញោមអានឹងបើសិនម៉ាច់ជូកលឺខំងប់បើថាអីនេះគួរខើសម្រាប់ទៅគេគ្មានត្រាប៉ណីតាមពិតម៉ាច់ជុះស្លូស្លូដែរខ្ញុំជឿហ៎ស្លូដែរអត់មានកាចទេយើងមុននឹងមកកើតយើងទៅសុំចុះខសន្យាជាមួយងាប់ហើយបានមកនេះមែនទេញោមខ្ញុំទៅកើតនៅស្រុកខ្មែរប៉ុន្តែក្រោយមកទៅនៅអូស្ត្រាលីដំដំក្រុងមែលប៊នហ្នឹងហើយជាពុទ្ធបរិស័ទវត្តឥសានមានជ័យអានោះទៀតអានេះស្មាឧទាហរណ៍ទេបាទហើយខ្ញុំទៅនេះខ្ញុំត្រូវមានប្តីមានអីរបស់ខ្ញុំធម្មតាមានកូនប៉ុណ្ណេះមានអីប៉ុណ្ណេះខ្ញុំអាយុ72ហ្នឹងងាប់ហើយអញ្ចឹងហ្នឹងនិយាយមើលលោកងាប់អញ្ចឹងយក72ហ្នឹងខ្ញុំងាប់ហើយអញ្ចឹងបើសិនជាមិនប្រុសខ្ញុំសូមចុះកសន្យាប្តិតមេដៃ72ងាប់ហ่ะហើយបានគេឲ្យមកកើតព្រោះមកហើយចេតថាម៉ាច់ជុកកាយឯងហ្នឹងនៅទៅចុះកសន្យាមួយគេតែ72ងាប់សោះហើយដល់គេឲ្យមកកើតហ្នឹងមកមែនប៉ុន្តែយើងអាពេលមកយើងវាជាភ្លេចណាញោមភ្លេចតែឯងកំណត់ចុះកសន្យាតែ72ងាប់ហ่ะប៉ុន្តែផ្លេច71អីហ្នឹងអត់សមសើសមអីគេតែគ្រាន់បើណាស់ស្រាប់72ស្លាប់កំណត់អាយុហ្នឹងវាមិនមែនណាកំណត់ទេយើងអ្នកបំពេញកម្មខ្លួនឯងកំណត់មកប៉ុណ្ណឹងមែនទេញោមណោះហើយទៅថាងាប់គួរខើងាប់គ្នាដឹងអន់ចិត្តទៀតណាញោមអានេះវាស្មើនឹងធនាគារយើងទៅខ្ចីលុយអេស៊ីលីដាឬក៏ស្អីស្អីមែនទេញោមអាត្មាមិនសូវច្បាស់ខ្ចីលុយធនាគារគេថាខ្ញុំខ្ចី50000ដុល្លារឧទាហរណ៍ហើយការហ្នឹងមួយខែ500 5000ឧទាហរណ៍ថាការ1000ហ្នឹងអញ្ចឹងខ្ញុំកំណត់សងអ្នកឯង10ឆ្នាំហើយ50000ហ្នឹង10ឆ្នាំក្នុងមួយខែខ្ញុំបង់1000ដុល្លារ10ឆ្នាំបើសិនជាខ្ញុំរកអីសងមិនបានទេប្លង់ផ្ទះខ្ញុំយកទៅតែបើខ្ញុំសងបានខ្ញុំយកប្លង់ផ្ទះខ្ញុំមកវិញហើយរំបានណាចុងក៏អស់ដើមមកចាយខ្ទេចហើយដល់ចាយខ្ទេច10ឆ្នាំមិនឃើញរួចគេអោយកអាលីងណាញោមហើយយើងមិនទៅខ្ចីគេដំបូងគេមានអង្វរយើងទៅខ្ចីណាដូចគ្នានឹងងាប់ដូចគ្នាអញ្ចឹងមែនទេញោមរឿងហ្នឹងមានទៀតស្អែកស្អែកមកទៀតមកទេរឿងហ្នឹងបាទឥឡូវបណ្ឌិតដឹងដល់ប្រយោជន៍នឹងហើយដឹងហើយណាញោមដឹងណាបណ្ឌិតណាតែគ្រប់មួយម៉ោងដល់បណ្ឌិតដឹងប្រយោជន៍នឹងហើយគួរជាអ្នកសង្រួមក្នុងសិលគួរប្រញាប់ប្រញាល់ជ្រះផ្លូវជាទីទៅកាន់ព្រះនិព្វានឲ្យបានគួរបើដឹងហើយដឹងតែងាប់នឹងក្របយើងហើយ
គួជំរះសិលឲ្យស្អាតឃើញទេខ្ញុំជំរះសិលឲ្យស្អាតតែបើដឹងឲ្យមិនជំរះទៀតអានឹងចប់ហើយមែនទេខ្ញុំដល់គួឲ្យទៀតគួសង្រួមល្អនៅក្នុងកាយវាចាឲ្យនឹងចិត្តណែសិគួគួជំរះផ្លូវដែលត្រូវទៅនោះឲ្យស្អាតផ្លូវគឺព្រះនិព្វានដែលថ្មលើកថ្ងៃមុនថាផ្លូវទាំង8ជាផ្លូវរបស់ព្រះអរិយទាំងឡាយដំណើរដើរល្អតែងនាំកាយទៅកាន់បលាយព្រះនិព្វានអ្នកនិព្វានមានបលាយទៀតហ្នឹងឯងអញ្ចឹងបានគេទៅដំណើរហ្នឹងទៅព្រះនិព្វានដោយសារផ្លូវទាំង8ហ្នឹងជំរះផ្លូវនោះស្អាតអាហ្នឹងបើយើងដឹងសេចក្តីស្លាប់គ្រប់សង្កត់នេះញោមអញ្ជើញមកនេះដឹងអស់ហ่ะមែនទេញោមដឹងហើយបានមកអ្នកដែលមិនរវល់អ្នកដែលមិនគិតបន់អ្នកដែលមិនគិតនៅអំពើល្អផ្សេងផ្សេងរស់ជាមួយតែអបាយមុខលបែងពាលីអវាសែផឹកស៊ីកាត់ចាក់ណានិយាយដើមគេជេរបតិចគេកັບគេងប្រវាញ់គេជីកជន់សង្កត់គេដើម្បីយកទ្រព្យសម្បត្តិអ្នកនោះគឺមិនដឹងសេចក្តីស្លាប់គ្រប់សង្កត់ទេមែនទេញោមតែញោមនេះដឹងហើយដឹងហើយដឹងហើយលូហើយច្បាស់ហើយអូដឹងហើយច្បាស់ហើយនេះអូច្បាស់ណាស់អញ្ចឹងបានខំប្រញាប់ប្រញាល់សង្រួមក្នុងសិលជាដើមអញ្ចឹងបានញោមខំសុំសិលខំធ្វើទានខំណាស់ខំគ្រប់គ្រប់គ្នាទោះបីរវល់យ៉ាងម៉េចក៏ត្រូវតែខំជាគំរូល្អសម្រាប់ញាតិញោមនៅស្រុកខ្មែរខំឡាយផ្ទាល់ហើយមើលទាំងអស់គ្នាខំទេសដាក់វត្ថុពលឺត្រៃរតឲ្យញាតិញោមស្រុកខ្មែរឮថាអូយអ្នកនៅនេះរវល់ណាស់ប៉ុន្តែនៅឆ្លៀតរបន់បានហើយយើងនៅឯណោះតនេក៏ច្រើនវត្តក៏ច្រើនហើយលោកក៏ច្រើនហើយប៉ុស្តិ៍រដ្ឋយោធក៏ច្រើនច្រើនប៉ុណ្ណាក៏ដោយបើមិនចង់ស្ដាប់នៅតែមិនឮដែរមែនទេញោមណោះវត្តចង់នៅហើយជុំវិញផ្ទះសើវត្តទាំងអស់តែមិនចង់ទៅអត់ដែរស្គាល់វត្តទេមែនទេញោមដូចគ្នាអញ្ចឹងយើងបើសេចក្តីស្លាប់គ្រប់សង្កត់ហើយគួរខំរើអត់យូរទេមកមុខគ្នាទៅមិនយូរមានបាន50ឆ្នាំឯទៀតទេមែនទេញោមគេក្រែងថ្មមិនដឹងតែយើងអត់យូរទេគឺប្រកាសជាបោះបង់អត្តភាពនឹងចោលណាញោមណាសរុបគៀថាមកវិញបដាចាស្ដាប់ហើយភ្ញាក់ព្រឹតញោមភ្ញាក់ព្រឹតសុំព្រះអង្គឧបសម្បទាបានបញ្ជូនឲ្យទៅខាងភិក្ខុនៃបោះក្រោយមកបានជាព្រះអរហន្តីដែលមាននាមថាព្រះនាងបដាចារាថេរីជាឧបាជាមហាសាវិកាមួយរូបក្នុងពុទ្ធសាសនាកំសត់តែចង់ក្រោយព្រះអរហន្តឥឡូវទៅនិព្វានបាត់ឈប់កើតនេះវានៅតែយើងនេះសើចផងយំផងរាល់ថ្ងៃអញ្ចឹងបឋមវិសេសទេសនានេះបានជាប្រយោជន៍សម្រាប់ពុទ្ធបរិស័ទបានពិចារណាទាំងអស់គ្នាសូមអនុមោទនាតើល្មមហើយមកម៉ោងហើយនេះលឺលោះខ្វះខាតយ៉ាងណាញាតិញោមខន្តីអភ័យទោសទាំងអ្នកស្ដាប់ទីនេះទាំងពុទ្ធបរិស័ទស្ដាប់នៅឆ្ងាយឆ្ងាយឬសើចគីកៈហ្នឹងមិនម៉េចទេតែតាមពិតហ្នឹងគឺក្នុងធម្មសបាយទាំងអស់គ្នាណាញោមណាហ្នឹងហើយហើយសូមប្រគេនបុណ្យកុសលប្រគុណម្ចាស់គ្រប់ព្រះអង្គជូនបុណ្យកុសលញោមញាតសូមបានសេចក្តីសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនា
អយ៉ាងសង្ឃិបេណៈសម្មត្តាធរទេសនាសំដែងអំពីព្រះធម្មបទត្រង់គាថាទី213សន្មតតែចប់សង្ខេបខ្លីប៉ុណ្ណេះឯងអេវ៉ាំង